អឺមកមែន ទៅមកយកនេះមកដាក់កំកំបាយបង បានបានមែនចូលយោចូលមកចូលមក អា គុំចូលមួយជើងខ្លាំងនេះ ទៅលើទៅលើទៅលើ អឺបានហើយបានហើយយោមួយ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  មួយណា ហុំមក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 អូហើយនេះអាទី3ឃើញអាទី3 បាយ ចាប់តុងចឹកហ่ะ តាមឯងគឺក៏ដែរមានអីគេមកវឿនលុកយកទៅមុន ឃើញហើយអាទី3ឃើញហើយ យ៉ាងឡើងឲ្យខ្វះ នេះបាច់ក្បាលនេះបាច់ យល់ ប៉ុន្មានក្បាលខ្លួនឯងចូលបុកបុកទៅចាក់តាទៅ កុំឆ្លោះគ្នាកុំឆ្លោះគ្នា ចាក់ទៅទៅ អឺទៅហើយចូលយ៉ាហើយមកទៀតលូលូហ៎បាទទៅចាក់ យូរយូរបានមកស្រុកកណ្ណើស្រុកភូមិម្ដងនេះជួបជុំបងបងបលឹមឡើងហាត់ប្រានដាក់តែក្តៅក្តៅចត់ចត់ហុយហុយនេះជែកគ្នាចុះឡើងចុះឡើងត្រូវរើគ្នាបបួលគ្នាទៅនេសាទអន្ទង់បាទ ឥឡូវយើងចាប់ផ្ដើមធ្វើដំណើរចេញពីផ្ទះទៅសពកង់សពអីឲ្យមកស្អាតនេះចេញដំណើរទៅប្រហែលជាជាង10គីឡូបាទជិះទៅឆ្ងាយដែរទៅស្វែងរកអន្ទង់បាទនៅតាមក្បែរក្បែរវាលស្រែយើងភ្លឺបន្លាយយើងហ្នឹងបាទឥឡូវបងប្អូនចាំទស្សនាមើលថាបានប្រមាណក្បាលដែរបាទមិញហ្នឹងគឺឃើញ ក្បាលវីដេអូដឹងហើយគឺយើងបានធំធំមែនតើបាទឥឡូវនេះយើងមកដល់ទីតាំងហើយចាប់ផ្ដើមស្វែងរកប្រឡោះហើយគឺបងបងគាត់ជំនាញមែនតើសរសើរហ្មងគាត់ឲ្យវែកវែកស្ទាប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 តាមអឺភ្លឺស្រែវាលស្មៅនេះស្ទាបចុះស្ទាបឡើងឃើញរុនឥឡូវជីកហើយចាប់ផ្ដើមជីកហើយឃើញលើហើយអញ្ចឹងចាប់ផ្ដើមឃើញហើយខ្ញុំនឹងដាក់សំឡេងជាក់ស្ដែងឲ្យបងប្អូនស្ដាប់ថារំភើបយ៉ាងណាសប្បាយប៉ុណ្ណាបាទសូមទស្សនាដូចតទៅ គួយហើយ ស៊ូធ្លេទៅត្បូងហើយ នោះទៅខាងនោះហើយអ៊ំ ឃើញនេះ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  តែហ៊ូមកត្បូង នោះទៅនោះហើយនោះទឹកហោនោះប្រឡោះនោះ ចៅជួល អឺមកមែន ទៅមកយកនេះមកដាក់កំកំបាយបង បានបានមែនចូលយោចូលមកចូលមក អា គុំចូលមួយជើងខ្លាំងនេះ ទៅលើទៅលើអពៅពៅពៅនេះ បាទចូលយ៉ាខ្លាំងមកគេអូសម្ពោធមួយកៅឆាយកៅឆាយប៉ុន្តែមានដង្ហើមដកហើយយ៉ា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 ការខំប្រឹងពិតជាមិនក្បត់ខ្លួនឯងមែនប្លោះថ្មីប្លោះថ្មីនេះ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 ណូនេះដឹងសូមួយទៀតនេះសូនថ្មីទៀតចូលសូនថ្មី យ៉ា អឺត្រូវបាត ហើយ ស៊ូច្រោះមិញ ទួនទួនធំ ឬក្បាលបាត់ ត្រូវក្បាលបាតអូមួយទៀតបាតទៅហើយចំយ៉ាហ่ะ ជួយអាចោ អឺមក ត្រង់តៃណានោះទៀត តាមបានពូមែនថាមីនមែនស្មោហើយ ដុំ វាមែនស្មោមក អូ ចឹងវាមានស្មោមក បាយ14គីឡូ ចំយ៉ាពីរ បាយបាយ ចាប់ជាប់មែន ចៅអត់បានហង ជុំលើគោក ជងលើគោក ចាប់ទឹកផង ពីរហើយពីរ ហើយ លុយសត គីឡូហើយ ប្លង់ថ្មីប្លង់ថ្មីមួយទៀតឡើយរកទី3រកទី3ជួយយ៉ា រួនតែមាន ចេញទៅនោះហ្នឹង ស្ទាបស្ទាបដឹងថាមានរុនមានអីទៀតដឹងថានៅឬក៏មិននៅនៅជំនាញហ្នឹង ហ្នឹងលុងពីដៃហ្នឹងទៅ បានហើយបានហើយអាធំអូប្លោះថ្មីមួយទៀតនេះស្មាត់ចូលទៅ3នាក់ហើយជំនាញចាក់អន្ទង់ចាអើយដឹងបានឬអត់ទេប្រឡងនេះខ្ញុំអត់មើល បាបាញ់ដាក់ឃើញ មួយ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 អូចាក់ត្រូវហើយ មិត្តពេកកម្លាំងដៃវាជួន ជុំ ប្រ ប្រឹង មាណ ប្រឹងប្រឹង ចំ ប្រមាណជុំផ្ទាល់ ត្រូវហើយត្រូវហើយ ជឿទេ បុកហើយបុកហើយ ប្រមាណជុំផ្ទាល់លេលេលេ ជាប់ហើយជាប់ហើយ យកតែទេ រត់បាតអំបិលបាត់ទៅហើយបាយរកសាថ្មីនេះប្រឡោះ អឺនេះរនណាបា ជីយោជីនោះខ្ញាច់ចាច់ ចាក់ក្រោយលឿននេះចាក់ធំអូអាយគេអានឿន បានហើយបានហើយយកយកមួយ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  មួយប៉ុណ្ណា ធំមកធំមកធំមក ចាក់ ធំមកអូហើយណែអាទី3ឃើញអាទី3 ដៃ យ៉ាត់ទុំចឹកអា អាតាមឯងគឺរួចដល់ហើយមានអីគេមកពឿនលុកយកទៅមុន ឃើញហើយអាទី3ឃើញហើយ យ៉ាងហ្នឹងអញ្ចឹងបានអារម្មណ៍ម៉ាក់ហ្នឹងបើអូយ ចឹងថាទួនោះវាអត់ក្រោមវាបាក់លកជីដោះចង់ដោះលកជីមួយផ្លែ ទីបំផុតបានអាទី3ហើយនេះចង់ប៉ុនកដៃអាទី3នេះអាទី3 គេដៃយើងហ្នឹងកុំចឹង ผมមកនេះ ដៃធម្មតា ទឹកដៃមិនដែរទេស្មាត់ទាំង3 ក្បាលនេះហ្នឹងហ្នឹង តាមបន្លាយ អូអាទី4អាទី4គ្រុចគ្រុច នេះវាតគ្នាអត់ចូលណា រុនសងខាងចុយអាទី4អាទី4 ពេលមើលគេខ្លាចតាំងមួយជើងមួយនេះ អូជូននេះ អូឃើញឃើញឃើញមួយទៀត នេះបាច់ក្បាលនេះបាច់ ទួដៃខ្ញុំនេះ ណាក់ស្រួល ថោ នេះប៉ុណ្ណាណៃក្បាលរុកទួដៃខ្ញុំបុកបុកវាទៅចាប់តើក្រោយវិញ កុំឆ្លោះគ្នាកុំឆ្លោះគ្នា នឹងចាប់ដៃខ្ញុំ បាទបាទបាទ នេះនេះនេះតុយនៅខាងកឡុកទៅទៅនឹងឲ្យកឡុកបោមកនឹងនឹង អឺទៅហើយចុយហើយមកមួយទៀតទៅលូលូ ចាប់ដៃអូនផ្លាក់ហើយ បាទបើចាប់ មិញកូនចេះក្បាលវាឃើញវាអើតក្បាលមកចេះក្បាល អាទី4អាទី4ចុយអាទី4បានសម្រាប់អាទី4 ធំ ជុំយ៉ា បានទៅ ស្មាត់ ពួកធំចឹង ធំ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 ជុំយ៉ា2គីឡូឯង ទីបំផុតចប់ហើយវីដេអូនេះគឺរកបានប្រហែលជា75គីឡូបាទតែមែនតើទៅខ្ញុំអត់បាននៅហូបទេអន្ទង់នេះបាទបងបងគាត់បានតែត្រឹមថតឲ្យមើលរូបទេចាំទៅជើងក្រោយបាទដោយសារខ្ញុំមានការប្រញាប់ឡើងមកពេញវិញជាបន្ទាន់ បាទអរគុណច្រើនជម្រាបលា។